បាទសូមគោរពជំរាបសួរប្រិយមិត្តជាទីគោរពនិងជាទីរាប់អានសូមគោរពអញ្ជើញប្រិយមិត្តមកតាមដាននៅព័ត៌មានជាមួយនឹងខ្ញុំបាទដូចតទៅខុសគ្នាដាច់ប៉ិតបានមានលក្ខណៈកាលពីនៅក្មេងនិងបច្ចុប្បន្នដោយមនុស្សពីរនាក់ផ្សេងគ្នាប៉ិតជាមិននឹកស្មានដល់សោះថានេះជារូបពីកុមារភាពរបស់តារាចម្រៀងបានមានលក្ខណៈផ្សោះព្រោះមើលទៅប៉ិតជាខុសគ្នាដាច់ស្រឡះសឹងតែមើលមិនស្គាល់ថែមទៀតផងរូបកាលពីកុមារភាពមួយសន្លឹករបស់តារាចម្រៀងបានមានលក្ខណៈនៅលើទំព័រ Facebook បានធ្វើឲ្យប្រិយមិត្តមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងរហូតដល់បានចោទជាសំណួរលើកឡើងថាតើនេះជារូបរបស់បានមានលក្ខណៈឬក៏មិនមែនព្រោះបើងាកមើលមករូបថតបច្ចុប្បន្នរបស់បានមានលក្ខណៈឃើញថានាងមានរូបសម្រស់ស្រស់ស្អាតមិនធម្មតាឡើយទាំងទម្រង់មុខរាងរើកម្ពស់គឺស័ក្តិសមល្អទាំងប្រមពលគឺតាក់ភ្នែកបរោះមិនស្ទើរឡើយឲ្យលងស្នេហ៍លើរូបនាងភាពប្រែប្រួលខុសផ្លែកនេះសបញ្ជាក់ឲ្យឃើញពីការយកចិត្តទុកដាក់លើការថែរក្សាសម្រស់របស់នាងយ៉ាងខ្លាំងព្រោះការពីកុមារភាពនាងមិនត្រឹមតែជាក្មេងស្រីសាមញ្ញម្នាក់មិនទាន់ចេះសម្អិតសម្អាងកាយហើយជាមនុស្សធម្មតាទេតែរូបពីក្មេងនិងពេលពេញវ័យផ្លែកគ្នានោះព្រោះការវិវត្តរបស់មនុស្សបាទទោះបីជាយ៉ាងណាក្រៅពីសម្ដែងនៅអារម្មណ៍ភ្ញាក់ផ្អើលទស្សនិកជនក៏បានពោលលើការសរសើរផងដែរទៅលើតារាចម្រៀងប្លង់ថ្មីរូបនេះថាពូកែថែសម្រស់តែទៅថ្ងៃមុខនាងអាចនឹងលេចធ្លោខ្លាំងជាមួយនឹងសម្លេងដ៏ពីរោះរួមនឹងសម្រស់ដ៏ស្អាតផូរផង់របស់នាងមិនខានបាទអស់លោកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានពាក់ព័ន្ធនឹងកញ្ញាបាននីលក្ខបាទដែលពាក់ព័ន្ធនឹងរូបភាពពីកុមារភាពរបស់នាងផងដែរ